ណាមនុស្សស្រីបើសិនជាយើងមានដើមទ្រូងយាធ្លាក់គឺមើលទៅអត់ឃើញរាងអក្សរអីទេបែរថាមើលទៅដូចជាមនុស្សចាស់រាងកោកោបើសិនជាទ្រូងយើងធ្លាក់ប៉ុន្តែបើសិនជាដើមទ្រូងយើងរាងលើអាចថាមើលទៅដងខ្លួនយើងរាងក្មេងអញ្ចឹងវាជួយរួមផ្សំធ្វើឲ្យដងខ្លួន slim មួយ swell អញ្ចឹងថ្ងៃនេះខ្ញុំបង្ហាញនៅក្បាច់ហាត់មួយទៀតដែលឲ្យដើមទ្រូងយើងរាងមានសាច់ដុំណែនខ្ពស់វាមិនធ្លាក់កាលណាដែលដើមទ្រូងអត់មានសាច់ដុំគឺវានឹងយាធ្លាក់អញ្ចឹងយើងនឹងហាត់ជួយឲ្យមានសាច់ដុំនៅត្រង់ដើមទ្រូងរបស់យើងជាយ៉ាងគឺមនុស្សស្រីអ្នកខ្លះបើសិនជាគាត់មានកូនឬមួយក៏មានកូនទៅគឺអាចដើមទ្រូងយាធ្លាក់អញ្ចឹងយើងអាចមកព្យាយាមហាត់ប្រាណដើម្បីជួយទៅដល់សាច់ដុំដើមទ្រូងក្នុងមួយក្បាច់គឺយើងធ្វើឲ្យបាន2ជុំណាអ្នកនរគ្នាឥឡូវតោះទៅជំនុំណា
បានបង្ហាញកម្មអស់នេះគឺជួយលើកដើមទ្រូងយើងកុំឲ្យវាធ្លាក់គឺលើកឡើងលើកដើមទ្រូងយើងឡើងកុំឲ្យវាធ្លាក់ហើយសម្រាប់បងប្អូនថ្មីបើសិនជាពេញចិត្តនៅវីដេអូរបស់ខ្ញុំកុំភ្លេចចុច like ចុច subscribe ម្នាក់